ឯកឧត្តមគណៈអធិបតីជាទីគោរពលោកស្រីប្រធាននិងសមាជិកគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតនិងប្រធានលេខាធិការឋាននៃគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតឯកឧត្តមលោកជំទាវអស់លោកស្រីតំណាងគណៈបកនយោបាយតំណាងសមាគមនិងអង្គការក្រៅរដ្ឋាភិបាលនិងអង្គពិធីទីមូលជាទីមេត្រីថ្ងៃនេះដោយបានការអនុញ្ញាតពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតខ្ញុំមានសេចក្តីសោមនស្សរីករាយនិងមានកិត្តិយសដែលបានចូលរួមជាមួយឯកឧត្តមលោកជំទាវលោកស្រីនិងនាងកញ្ញាក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាលស្ដីពីការបោះឆ្នោតការរាប់ស្លឹកឆ្នោតនិងការប្រកាសលទ្ធផលនៃការបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ឯកឧត្តមលោកជំទាវលោកស្រីនិងនាងកញ្ញាទាំងអស់ខ្ញុំសូមជម្រាបជូនថាចាប់តាំងពីឆ្នាំ2002មករាជរដ្ឋាភិបាលកម្ពុជាបានធ្វើកំណែទម្រង់ការគ្រប់គ្រងរដ្ឋបាលនៅថ្នាក់ឃុំសង្កាត់តាមបែបវិមជ្ឈការហើយចាប់ពីពេលនោះមកអនុវត្តតាមច្បាប់ស្ដីពីការបោះឆ្នោតជាធរមានកម្ពុជាបានរៀបចំការបោះឆ្នោតជាសកលដើម្បីជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់យ៉ាងទៀងទាត់រៀងរាល់5ឆ្នាំម្ដងបានចំនួន4លើករួចមកហើយហើយបច្ចុប្បន្នកំពុងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី5ខែមិថុនាឆ្នាំ2022ខាងមុខនេះការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់តាមបែបវិមជ្ឈការបានផ្ដល់ជូនប្រជាពលរដ្ឋនៅក្នុងឃុំសង្កាត់នីមួយៗមានសិទ្ធិបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួននិងបានផ្ដល់សិទ្ធិនឹងការទទួលខុសត្រូវជូនប្រជាពលរដ្ឋដើម្បីចូលរួមយ៉ាងសកម្មក្នុងដំណើរការអភិវឌ្ឍមូលដ្ឋានឃុំសង្កាត់របស់ខ្លួនផងដែរយោងតាមច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ឆ្នាំ2001ឃុំសង្កាត់ជានីតិបុគ្គលដោយត្រូវគ្រប់គ្រងតាមប្រព័ន្ធនៃអភិបាលកិច្ចមូលដ្ឋានហើយអំណាចដឹកនាំគ្រប់គ្រងឃុំសង្កាត់បានមកដោយការបោះឆ្នោតជាទូទៅជាសកលដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដោយស្មើភាពដោយចំពោះដោយសម្ងាត់ស្របទៅតាមនីតិវិធីដូចមានចែងក្នុងច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ក្រុមប្រឹក្សាឃុំសង្កាត់មានអាណត្តិ5ឆ្នាំហើយត្រូវផុតអាណត្តិនៅពេលដែលមានក្រុមប្រឹក្សាឃុំសង្កាត់ថ្មីចូលកាន់តំណែងនេះហើយជាហេតុផលដែលយើងត្រូវរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់រៀងរាល់5ឆ្នាំម្ដងក្នុងដំណើរត្រៀមរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022គធ.ខប បានអនុវត្តសម្រាប់ការងារជាបន្តបន្ទាប់តាមដំណាក់កាលកំណត់ជាពិសេសការផ្ដល់សុពលភាពលើបញ្ជីបោះឆ្នោតឆ្នាំ2021សម្រាប់ប្រើប្រាស់ក្នុងការបោះឆ្នោតឆ្នាំ2022ការកសាងប្រតិទិននិងផែនការនៃការបោះឆ្នោតការអនុម័តបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ការជ្រើសរើសនិងតែងតាំងមន្ត្រីគយច្បោសមាជិកគណៈកម្មាធិការរាជធានីខេត្តរៀបចំការបោះឆ្នោតមន្ត្រីលេខាធិការដ្ឋាននៃគណៈកម្មាធិការរាជធានីខេត្តរៀបចំការបោះឆ្នោតនិងសមាជិកគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតព្រមទាំងបានធ្វើការបណ្ដុះបណ្ដាលដើម្បីបំពាក់បំពន់ចំណេះដឹងនិងជំនាញអំពីបទបញ្ជានិងនីតិវិធីនៃការបោះឆ្នោតនិងការអនុវត្តដល់មន្ត្រីបោះឆ្នោតទាំងអស់និងភាគីពាក់ព័ន្ធក្នុងដំណាក់កាលទី1រួចហើយពេលនេះគឺជាការបណ្ដុះបណ្ដាលអំពីបទបញ្ជានិងនីតិវិធីនៃការបោះឆ្នោតដំណាក់កាលទី2ជូនមន្ត្រីនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រធាននិងសមាជិកគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតប្រធានលេខាធិការឋាននៃគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតនិងភាគីពាក់ព័ន្ធដោយផ្ដោតជាសំខាន់លើការចេញឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតឯអការបោះឆ្នោតការរាប់ស្លឹកឆ្នោតការគ្រប់គ្រងនិងការប្រកាសលទ្ធផលនៃការបោះឆ្នោតដោយមានប្រព័ន្ធបច្ចេកវិទ្យាទំនើបជាជំនួយដល់ការត្រួតពិនិត្យទៀងទាត់
និងបូកសរុបលទ្ធផលនៃការបោះឆ្នោតតាមការធ្វើប្រមាណវិធីដោយដៃឬដោយម៉ាស៊ីនគិតលេខរបស់មន្ត្រីបោះឆ្នោតក្នុងឱកាសដ៏សំខាន់នេះខ្ញុំសូមរំលឹកដល់គ្រូទស្សនិកជនទាំងអស់សូមយកចិត្តទុកដាក់ធ្វើបទបង្ហាញពន្យល់បកស្រាយចំណុចនីមួយនីមួយឲ្យបានច្បាស់លាស់ក្បោះក្បាយនិងតាមវិធីសាស្ត្រងាយងាយដើម្បីឲ្យសិក្ខាកាមឆាប់យល់និងឆាប់ចាំទន្ទឹមនឹងនេះខ្ញុំសូមលើកទឹកចិត្តដល់សិក្ខាកាមទាំងអស់សូមចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលនេះឲ្យបានពេញលេញនិងត្រូវយកចិត្តទុកដាក់ត្រង់ត្រាប់ស្ដាប់និងកត់ត្រានៅរាល់ចំណុចសំខាន់សំខាន់នៃមេរៀននីមួយនីមួយព្រមទាំងលើកជាសំណួរចំពោះចំណុចណាដែលមានភាពមិនច្បាស់លាស់ដើម្បីគ្រូទស្សនាមក៏ដូចជាថ្នាក់ដឹកនាំអគ្គលេខាធិការដ្ឋានធ្វើការបំភ្លឺជូនជៀសវាងការយល់ខុសឬយល់មិនច្បាស់ដែលនាំឲ្យការអនុវត្តជាក់ស្ដែងធ្វើខុសឬមិនបានត្រឹមត្រូវតាមបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតរបស់គ.ជ.ប.ក្រោយពីបានទទួលការបណ្ដុះបណ្ដាលនេះសិក្ខាកាមទាំងអស់ត្រូវបន្តធ្វើការសិក្សាស្រាវជ្រាវដោយខ្លួនឯងបន្ថែមទៀតលើច្បាប់ស្ដីពីការបោះឆ្នោតបទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022សេចក្តីណែនាំរួមរវាងក្រសួងមហាផ្ទៃនិងគ.ជ.ប.ព្រមទាំងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធផ្សេងទៀតជាធរមានដើម្បីឲ្យមានការយល់ដឹងកាន់តែច្បាស់ថែមទៀតលើកិច្ចការបោះឆ្នោតសម្រាប់អនុវត្តនិងសហការអនុវត្តតាមសមត្ថកិច្ចរៀងខ្លួនប្រកបដោយការទទួលខុសត្រូវឯកឧត្តមលោកជំទាវលោកស្រីនាងកញ្ញាទាំងអស់សម្រាប់ការបោះឆ្នោតខាងមុខនេះខ្ញុំសូមរំលឹកជូនបន្ថែមថាដើម្បីបោះឆ្នោតបានប្រជាពលរដ្ឋត្រូវមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2021នឹងត្រូវមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរប៉ុន្តែក្នុងករណីអ្នកបោះឆ្នោតពុំទាន់មានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែររបស់គាត់បានអស់សពលភាពឬបាត់ឬខូចឬកែតម្រូវផ្អែកតាមមាត្រា169នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនិងសេចក្តីណែនាំលេខ034សនណចុះថ្ងៃទី5ខែសីហាឆ្នាំ2021រវាងក្រសួងមហាផ្ទៃនិងគជបសម័យអ្នកបោះឆ្នោតនោះអាចទៅបំពេញបែបបទស្នើសុំឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតឯអពីគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតនិងអាជ្ញាធរឃុំសង្កាត់បានដោយឥតគិតថ្លៃចាប់ពីថ្ងៃទី5ខែឧសភាដល់ថ្ងៃទី3ខែមិថុនាឆ្នាំ2022ដូចនេះការងារសំខាន់ចំពោះមុខគឺត្រូវបង្កលក្ខណៈងាយស្រួលនឹងផ្ដល់ជូននៅឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឯកការបោះឆ្នោតឯអដល់ប្រជាពលរដ្ឋដែលពុំមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរសម្រាប់ប្រើប្រាស់បោះឆ្នោតឲ្យបានត្រឹមត្រូវនិងទាន់ពេលវេលាក្នុងន័យនេះខ្ញុំសូមអំពាវនាវដល់គណៈបកនយោបាយសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលសូមជួយធ្វើការផ្សព្វផ្សាយជូនដំណឹងដល់ប្រជាពលរដ្ឋហើយចំពោះគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតសូមយកចិត្តទុកដាក់សហការជាមួយអាជ្ញាធរឃុំសង្កាត់ដើម្បីពង្រឹងការអនុវត្តការចេញឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតព្រមទាំងធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានឃុំសង្កាត់របស់ខ្លួនព្រោះថារយៈពេលនៃការស្នើសុំនិងការចេញឯកសារនេះគឺមានរយៈពេលតែ30ថ្ងៃគត់និងបញ្ចប់នៅមួយថ្ងៃមុនថ្ងៃបោះឆ្នោតចំពោះបញ្ហា COVID-19 ក៏នាំមកដោយការយកចិត្តទុកដាក់ចាត់វិធានការគ្រប់រូបភាពក្នុងការប្រយុទ្ធប្រឆាំងបង្ការនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរគ្រប់លំដាប់ថ្នាក់ក៏ដូចប្រជាពលរដ្ឋទូទាំងប្រទេសនិងដោយមានកិច្ចសហការឧបត្ថម្ភល្អពីអង្គការអន្តរជាតិនឹងប្រទេសជាមិត្តបច្ចុប្បន្នកម្ពុជាអាចម្ចាស់ការបាននិងអាចគ្រប់គ្រងស្ថានការណ៍ឲ្យស្ថិតនៅក្នុងគន្លងប្រក្តីភាពថ្មីដែលនេះជាអំណោយផលល្អដល់ដំណើរការរៀបចំការបោះឆ្នោតរបស់យើងប៉ុន្តែទោះយ៉ាងណាក៏ដោយនៅដំណាក់កាលចំពោះមុខវិធានការសុខាភិបាលនានានឹងត្រូវយកមកអនុវត្តសមស្របតាមករណីចាំបាច់ដើម្បីធានាឲ្យដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ប្រព្រឹត្តទៅដោយជោគជ័យ
និងប្រកបដោយសុវត្ថិភាពខ្ញុំសូមអនុញ្ញាតជម្រាបជូនបន្ថែមទៀតដូចជាការរំលឹកឡើងវិញដែរនៅក្នុងសន្ទរកថានេះខ្ញុំបានបញ្ចូលពាក់ព័ន្ធទៅនឹងការផ្ដល់ឯកសារបញ្ជាក់អត្តសញ្ញាណជូនប្រជាពលរដ្ឋដែលគាត់បាត់អត្តសញ្ញាណបានដើម្បីគាត់ប្រើប្រាស់បោះឆ្នោតនេះជាចំណុចសំខាន់ទី1ហើយបញ្ហានេះគឺយើងជិតដល់ថ្ងៃបោះឆ្នោតហើយហើយរយៈពេលនៃការចេញនេះក៏មានរយៈពេល1ខែឥឡូវនេះនៅតាមខេត្តមួយចំនួននេះយើងបានព័ត៌មានមានភូមិខ្លះឆ្ងាយដែលយើងត្រូវបង្កលក្ខណៈទី1ដែលយើងពិបាកទៅនឹងព្រោះថាការចេញឯកសារនេះធ្វើនៅគណៈអង្គការឃុំសង្កាត់រៀបចំការបោះឆ្នោតគាត់ព្រីនឯកសារនឹងចេញឲ្យអ្នកសារសុំហើយអ្នកសារសុំយកទៅសាលាឃុំសង្កាត់ដើម្បីឲ្យមេឃុំចៅសង្កាត់បញ្ជាក់ផ្ដល់សិពលភាពសម្រាប់ប្រើបោះឆ្នោតក៏តែក្នុងស្ថានភាពជាក់ស្ដែងយើងមាននៅឃុំសង្កាត់ខ្លះដែលមានភូមិនៅឆ្ងាយមានភូមិនៅឆ្ងាយហើយមានការស្នើសុំពីអាជ្ញាធរឬប្រជាពលរដ្ឋនោះចង់ឲ្យគាត់ប្រាកដធ្វើដំណើរមកគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតហ្នឹងគឺចង់ឲ្យគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតយើងហ្នឹងទៅជួយធ្វើឯកសារឲ្យគាត់នៅឯចិត្តទីលំនៅរបស់គាត់ហើយខ្ញុំគិតថាករណីនេះមិនខុសអីទេក៏តែសូមជូនដំណឹងឲ្យបានច្បាស់លាស់ទៅភាគីពាក់ព័ន្ធហើយត្រូវសហការជាមួយក្រមប្រឹក្សាឃុំសង្កាត់ដើម្បីចុះទៅបំពេញការងារនេះហើយយើងក៏អាចធ្វើពីករណីដែរទី1បើសិនជាគាត់ពិបាកមកកន្លែងគណៈអង្គការឃុំសង្កាត់រៀបចំការបោះឆ្នោតគឺយើងទៅទី2បើសិនជាលទ្ធភាពនៅឯឃុំសង្កាត់ហ្នឹងណាគ្នាគាត់ច្រើនមែនតែមានការជួយដឹកជញ្ជូនអីមកជើងអីមកវាងាយស្រួលដែរព្រោះថាយើងផ្ដល់សេវានេះវាផ្ដល់ឲ្យឃុំសង្កាត់នៅទូទាំងភូមិនៅទូទាំងឃុំសង្កាត់អញ្ចឹងទេក្នុងករណីដែលយើងទៅត្រូវជូនដំណឹងឲ្យច្បាស់ហើយក្នុងករណីយើងនៅកន្លែងក៏ណាត់ពេលគ្នាបានត្រឹមត្រូវដើម្បីបំពេញឯកសារនេះជូនគាត់នេះជាចំណុចទី1តាក់ទងទៅនឹងការសុំឯកសារបញ្ជាក់អត្តសញ្ញាណហើយចំណុចទី2ខ្ញុំចង់ជម្រាបដែរគឺថានៅឃុំសង្កាត់ដែលថាមានព័ត៌មានថាប្រជាពលរដ្ឋពលលេខហ្នឹងគឺកោចបោះបានផ្ដល់ជូនដែរអ្នកដែលចុះឈ្មោះប្រើអត្តសញ្ញាណបានប្រភេទចាស់ពេលទី1ពេលទី2ដែលអសុពលភាពហើយក៏ប្រើ IR នៅពេលចុះឈ្មោះបោះឆ្នោតអញ្ចឹងទេក្នុងករណីនេះដែលបានកោចបោផ្ដល់លេខឲ្យហើយក៏ត្រូវសហការជាមួយអាជ្ញាធរមូលដ្ឋានដែលច្បាស់ហើយជូនដំណឹងឲ្យគាត់មកសុំឯកសារនឹងឲ្យបានទាន់ពេលវេលាបាទនេះជាចំណុចសំខាន់ព្រោះថាមានឈ្មោះក្នុងបញ្ជីបោះឆ្នោតហើយបើគ្មានឯកសារបោះឆ្នោតក៏មិនអាចអនុញ្ញាតឲ្យបោះឆ្នោតបានដែរនេះជាចំណុចទី1ហើយចំណុចទី2តាក់ទងនឹង COVID-19 ទោះបីស្ថានភាពឥឡូវបានធូរស្រាលក្តីហើយគេថាជាទូទៅមិនមែនតាចង់និយាយថានៅក្នុងប្រទេសយើងគ្រប់កន្លែងស្ថានភាពវាធូរស្រាលហើយក៏ប៉ុន្តែយើងត្រូវតែយកចិត្តទុកដាក់ប្រុងប្រយ័ត្នថែមទៀតជាពិសេសក្នុងសកម្មភាពដែលយើងធ្វើការបណ្ដុះបណ្ដាលឬក៏ធ្វើលំហាត់សាក់ល្បងអីតាក់ទងនឹងការបណ្ដុះបណ្ដាលនេះគឺត្រូវយកចិត្តទុកដាក់ប្រុងប្រយ័ត្នដែរព្រោះថាយើងជាមន្ត្រីបោះឆ្នោតដែលត្រូវធ្វើការបណ្ដុះបណ្ដាលនិងណែនាំបន្តហើយជាពិសេសដល់ការឡាយបោះឆ្នោតបើសិនជាមានការឆ្លងណាមានការឆ្លងមានការឈឺអីនៅពេលហ្នឹងគឺយើងពិបាកណានឹងរនិយាយគ្នានឹងដាក់ចំនួនគ្នាជាពិសេសនៅការឡាយបោះឆ្នោតបើម្នាក់ពីរនាក់មិនអីទេតែបើច្រើនគឺយើងមានការលំបាកអញ្ចឹងទេក៏យើងត្រូវបន្តយកចិត្តទុកដាក់ពីវិធានការដើម្បីបង្ការកុំឲ្យមានការឆ្លងរាលដាលនេះដែរខ្ញុំសូមជម្រាបជូនចំណុចតែពីរនឹងបន្ថែមទៀតទេហើយនៅទីបញ្ចប់នេះខ្ញុំសូមជូនពរដល់វគ្គបណ្ដុះបណ្ដាលរយៈពេល3ថ្ងៃនេះឲ្យដំណើរការទៅដោយរលូនល្អនិងទទួលបានជោគជ័យនិងសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យនិងទេវតាឆ្នាំថ្មីសូមប្រសិទ្ធិពរជ័យជូនឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាទាំងអស់សូមប្រកបតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយខ្ញុំសូមប្រកាសបើកវគ្គបណ្ដុះបណ្ដាលស្ដីពីការបោះឆ្នោតការរាប់ស្លឹកឆ្នោតនិងការប្រកាសលទ្ធផលនៃការបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ចាប់ពីពេលនេះតទៅសូមអរគុណបាទ